បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម សូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបើយោងតាមเพจផ្លូវការរបស់អគិសនីកម្ពុជាបានបង្ហោះសារជូនសាធារណជនឲ្យបានជ្រាបថាសេចក្តីជូនដំណឹងស្ដីពីការផ្អាកការផ្គត់ផ្គង់ចរន្តអគិសនីដើម្បីអនុវត្តការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិការនានានិងរុះរើកន្លងខ្សែបណ្ដាញបង្កលក្ខណៈដល់ការដ្ឋាន ពង្រីកផ្លូវនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019និងថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2019នៅតំបន់មួយចំនួនទៅតាមពេលវេលានិងទីកន្លែងដូចខាងក្រោមថ្ងៃពុធ២រួចខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019 នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019ចាប់ពីវេលាម៉ោង9:00នឹង00នាទីដល់ម៉ោង12:00នឹង00នាទីនឹងផ្អាកអគិសនី1នៅតំបន់សង្កាត់ទលីបាសាក់ខណ្ឌចំការមូនសាខាចាក់អង្រេក្រោម2សង្កាត់ស្ទឹងមានជ័យទី2សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យសាខាទួលពងរោ3 នៅក្នុងសង្កាត់ទឹកថ្លាសង្កាត់ភ្នំពេញថ្មីសង្កាត់អូបៃក្អមសង្កាត់គូឃ្លៀងសង្កាត់ក្រាំងធ្នង់សង្កាត់ខ្មួញកាន់សែនសុកសាខាអូបៃក្អម4 សង្កាត់ស្ទឹងមានជ័យទី1សង្កាត់ស្ទឹងមានជ័យទី2 សង្កាត់ស្ទឹងមានជ័យទី3 ខណ្ឌមានជ័យសង្កាត់ដង្កោសង្កាត់ព្រៃសរសង្កាត់ជើងឯក ខណ្ឌដង្កោសាខាទួលពងរោ15សង្កាត់ចំចៅទី3សង្កាត់សំរងក្រោមខណ្ឌពូសែនជ័យសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2019ចាប់ពីវេលាម៉ោង9:00នឹង00នាទីដល់ម៉ោង17:00នឹង00នាទីនឹងផ្អាកការផ្គត់ផ្គង់អគ្គិសនី1 សង្កាត់ជើងឯកខណ្ឌដង្កោសាខាទួលពងរោ2ស្ថិតនៅក្នុងស្អាងខេត្តកណ្ដាលសាខាចាក់អង្រេក្រោម3សង្កាត់ចំចៅទី1ខណ្ឌពូសែនជ័យសាខាទួលពងរោនិងទី4សង្កាត់ភ្នំពេញថ្មីសង្កាត់គូឃ្លៀងសង្កាត់ខ្មួញខណ្ឌសែនសុខរាជធានីភ្នំពេញ សាខាអូបៃក្អមនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2019ចាប់ពីម៉ោង9:00នាទីដល់ម៉ោង12:00នាទីនឹងផ្អាកការផ្គត់ផ្គង់អគិសនី1សង្កាត់ជើងឯកខណ្ឌដង្កោសាខាទួលពងរោ2ស្រុកស្អាងខេត្តកណ្ដាលសាខាចាក់អង្រេក្រោម3 សង្កាត់ទួលសង្កែទី2ខណ្ឌរិស័យកែវសង្កាត់បង្កក់ទី2ខណ្ឌទួលគោសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខសាខាអូបៃក្អម4សង្កាត់ដង្កោសង្កាត់ព្រៃសរសង្កាត់ពងទឹកសង្កាត់ព្រៃវែងសង្កាត់ប្រទេសឡាងខណ្ឌដង្កោសាខាអូដំនិង5សង្កាត់កំបូលសង្កាត់ អូឡោកខណ្ឌកំបូលរាជធានីភ្នំពេញឃុំបៃចានឃុំពើឃុំក្រាំងមកៈឃុំព្រៃតូចឃុំសំរងលឺឃុំឆក់លឺនាងឃុំលំហាចក្នុងស្រុកអង្គជ្រួលខេត្តកណ្ដាលសាខាអូដំបាទអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា